ជំរាបសួរនាងខ្ញុំនាយិកាមនសុចនាជានាយិកាមជ្ឈមណ្ឌលវិស័យ AI នៃសាខាចន្ទាថ្ងៃនេះនាងខ្ញុំមានកិត្តិយសណាស់ដែលសូមជម្រាបជូនដល់ត្រង់អាដាមលោកលោកស្រីព្រមទាំងមាតាបិតាសិស្សក៏ដូចជាសិស្សានុសិស្សទាំងអស់អំពីផលប្រយោជន៍និងអត្ថប្រយោជន៍នៃភាសាចិនក្នុងមជ្ឈមណ្ឌលភាសា AI របស់យើងអញ្ចឹងខ្ញុំចង់បញ្ជាក់ថាហេតុអីបានជាយើងគួរតែជ្រើសរើសយកមជ្ឈមណ្ឌលភាសា AI ដើម្បីរៀនភាសាចិនព្រោះនៅក្នុងមជ្ឈមណ្ឌលភាសា AI យើងភាសាចិនគឺជាភាសាទី2អញ្ចឹងបើសិនជាយើងបង្រៀនចិនជាភាសាទី2បានន័យថាយើងបង្រៀនចិនឲ្យកូនក្មេងគាត់ប្រើជំនាញទាំង4បានបានន័យថាទាំងជំនាញស្ដាប់ជំនាញអានជំនាញសរសេរនិងជំនាញនិយាយកូនសិស្សចិនដែលរៀនជាមួយយើងប្រើរយៈពេលយ៉ាងយូរបំផុត2ឆ្នាំគឺគាត់អាចនិយាយភាសាចិនបានហើយគឺជាមួយជនជាតិចិនតែម្ដងហើយមួយវិញទៀតពេលដែលគាត់បញ្ចប់កម្រិតទី12ថ្នាក់ភាសាចិនរបស់យើងនេះគឺគាត់អាចអង្គុយប្រឡងតេស្តស្តង់ដាររបស់ភាសាចិនដែលយើងឲ្យឈ្មោះថា HSK គឺគាត់អាចយ៉ាងហោចណាស់ក៏បានដល់កម្រិតទី4ដែរព្រោះតេស្តហ្នឹងគឺកម្រិតដែលគួរបំផុតមានត្រឹមតែ6កម្រិតទេហើយកូនសិស្សយើងពីមុនមកគាត់អាចប្រឡងបានកម្រិតទី4កម្រិតទី5អញ្ចឹងបើផ្អែកទៅលើប្រវត្តិសាស្ត្រក្នុងការរៀនយើងអាចជម្រាបជូនបានថាកូនសិស្សដែលចេញពីយើងទៅគឺមានគុណភាពពិតប្រាកដទីណាខៃសិនតូម៉ាខៃលោកសិអរលីអរលីអរលីអរអ៊ីនញឿ27រើសសិង3ក្នុងការដែលយើងបង្កើតវិស័យភាសាចិននេះឡើងគឺយើងឃើញថាបច្ចុប្បន្ននេះទាំងសេដ្ឋកិច្ចទាំងតំណែងតំណងក៏ដូចជាយើងអាចនិយាយបានថាអតិពលនៃការស្វែងរកការងារអញ្ចឹងចិនក៏វាចូលដល់ដំណាក់កាលមួយគេឲ្យឈ្មោះថាជាភាសាសកលមួយដែរអញ្ចឹងហើយបានតែយើងបង្កើតភាសាចិននេះឡើងគឺតម្រូវការទីផ្សារក៏ដូចជាតម្រូវការសេដ្ឋកិច្ចទូទាំងពិភពលោកពូបើយើងសង្កេតឃើញថាកំណើននៃជនជាតិចិនក៏ដូចជាសេដ្ឋកិច្ចរបស់ចិនឥឡូវនេះគឺកំពុងតែឈានមុខគេនៅក្នុងពិភពលោកទី5ខ我吃什么第一快餐快餐 fast food 第二三明治三明治 sandwich 第三汉堡包ញ៉ាំឈ្មោះលីមៃសៀងគឺជាគ្រូភាសាចិននៅមជ្ឈមណ្ឌល AI នៅសាខាចាក់ងែមានភាសាចិននៅពេលបច្ចុប្បន្នហ្នឹងគឺខ្ញុំយល់ថាសំខាន់ណាព្រោះដោយសារតែនៅជាធម្មតានៅក្នុងសង្គមនេះឥឡូវតែងតែប្រើភាសាចិនច្រើនក៏ដូចនៅជាស្ថាប័នផ្សេងផ្សេងក៏ត្រូវការជាភាសាចិនច្រើនវិធីសាស្ត្រដែលកាន់តែធ្វើឲ្យសិស្សកាន់តែចាប់អារម្មណ៍ក្នុងការសិក្សាមានដូចជាសកម្មភាពផ្សេងផ្សេងដែលតទៅទៅនឹងមេរៀនហើយក៏ដូចជាការលេងហ្គេមរយៈពេលខ្លីដែលដូចជាការលេងហ្គេមតាម website blogតែធ្វើឲ្យគាត់កាន់តែមានចំណាប់អារម្មណ៍កាន់តែសប្បាយហើយគាត់អាចនឹងស្គាល់ពាក្យថ្មីៗនៅក្នុងហ្គេមនោះផងដែរទួយវងជាលីវងជាលីហៅហៅទី8ទី8ជាលីមីនីប៉ាសួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះនេតីឥឡូវនេះខ្ញុំរៀននៅសាលា AI ខ្ញុំគិតថា AI រៀបចំ system បានល្អក្នុងការបង្រៀនឲ្យជាភាសាលោកគ្រូអ្នកគ្រូគាត់យកចិត្តទុកដាក់ដល់ខ្ញុំឲ្យគាត់ខ្ញុំរៀនចេះច្រើនពីគាត់ទាំងការនិយាយនិងសរសេរហើយគាត់តែងតែដាក់កិច្ចការឲ្យធ្វើជាប្រចាំជិះជិះ林，冰淇淋，对，冰淇淋。